អូនដាច់ចិនតាមបងផងបានទេវមិនហើយតាមមិនមានរឿងអ្វីតាមិនបងផងត្រង់ត្រង់ណាសូមមានចាមកពីស្អីជាតាពិនឬសង្ស័យប្រណីប្រប្រងបងផងខ្ញុំទៅមានត្រូវមែនទេពើកុំហោះបងនៅក្នុងចិត្តនួនល្អងបើអូនលៀងទុំមងពិនសើមងទួខ្សែក៏បងខ្សែទាំងសំកាពិនសើមងទួខ្សែក៏បងខ្សែទាំងសំកាបើអូនលៀងទុំមងពិនសើមងទួខ្សែក៏បងខ្សែទាំងសំកា